ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើផ្អកត្រីកញ្ចុះមុននឹងឈានចូលដល់វិធីធ្វើចំពោះបងប្អូនថ្មីៗដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំតោះសូមបងប្អូនមើលគ្រឿងផ្សំជាមួយនឹងខ្ញុំទាំងអស់គ្នានៅពេលនេះគឺនាងខ្ញុំប្រើត្រីកញ្ចុះចំនួន1គីឡូក្រាមអំបិល100ក្រាមឬក៏1ខាំស្ករស200ក្រាមម្សៅស៊ុប2ស្លាបព្រាបាយអង្ករលីង6ស្លាបព្រាបាយហើយនិងរំដេងនេះបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចានេះគឺជាត្រីកញ្ចុះដែលនាងខ្ញុំបានធ្វើសម្អាតរួចហើយទាំងលាងទឹកទាំងកាត់ក្បាលច្របាច់យកអាចចេញពីពោះរបស់វានិងសម្រស់ឲ្យស្រស់ទឹកបន្ទាប់មកមុននឹងយកត្រីកញ្ចុះហ្នឹងទៅប្រឡាក់អំបិលគឺនាងខ្ញុំយកត្រីកញ្ចុះមកឆូតមួយឆ្នូតសិនមុននឹងយកទៅប្រឡាក់ជាមួយនឹងគ្រឿងផ្សេងទៀតការដែលឆូតត្រីបែបនេះគឺដើម្បីឲ្យត្រីរបស់យើងនឹងប្រឡាក់ទៅវាចូលសព្វសាច់ជាមួយនឹងគ្រឿងបានល្អហើយក៏មិនងាយខូចមិនស្អុយដែរចាត្រីដែលបានឆូតរួចហើយគឺនាងខ្ញុំប្រមូលដាក់នៅក្នុងចានដែកឲ្យស្អាតមួយបន្ទាប់មកយើងចាប់ផ្ដើមប្រឡាក់ជាមួយនឹងគ្រឿងជាដំបូងគឺនាងខ្ញុំយកត្រីនោះប្រឡាក់ជាមួយនឹងអំបិលមួយមុខសិនការដែលប្រឡាក់អំបិលគឺយើងត្រូវតែច្របាច់ត្រីជាមួយនឹងអំបិលនៅពេលដែលប្រឡាក់ដាក់អំបិលអស់ហើយគឺយើងចាប់ផ្ដើមច្របាច់ត្រីដោយច្របាច់រាងធ្ងន់ដៃបន្តិចដើម្បីឲ្យត្រីនោះចូលជាតិអំបិលបានល្អហើយម្យ៉ាងទៀតក៏កុំឲ្យត្រីនឹងអន់សាច់តែចាគឺបងប្អូនច្របាច់ដូចនេះខ្ញុំបែបនេះនៅពេលដែលយើងច្របល់ជាមួយនឹងអំបិលហើយគឺយើងត្រូវតែច្របាច់បែបនេះចាយើងធ្វើបែបនេះទៅផ្អករបស់យើងនឹងពេលដែលជូរទៅគឺផ្អកយើងមិនខលឬក៏មិនស្អុយហើយសាច់ត្រីរឹងបានល្អមែនតែននៅពេលដែលច្របាច់ជាមួយនឹងអំបិលរួចហើយនេះខ្ញុំចាប់ដើមដាក់ម្សៅស៊ុបចូលបងប្អូនអាចអ្នកដែលចូលចិត្តប្រើប៊ីចេងអាចប្រើជាប៊ីចេងក៏បានដែរបើមិនជាអ្នកមិនញ៉ាំប៊ីចេងទេគឺយើងអាចមិនបាច់ដាក់ក៏បានដែរទាំងម្សៅស៊ុបទាំងប៊ីចេងនៅបន្ទាប់មកគឺនាងខ្ញុំដាក់ស្ករសចូលស្ករសក៏ដូចគ្នាដែរគឺច្របល់ដូចនឹងអំបិលដែរពេលដែលច្របល់ស្ករសពហើយចាប់ដើមច្របាច់ម្ដង2 3ចាដោយសារត្រីកញ្ចុះតូចយើងអាចច្របាច់មកក្តាប់ដៃរបស់យើងនោះ2ឬក៏3បើសិនជាបងប្អូនធ្វើត្រីធំអាចច្របាច់តែមួយបានហើយនៅបន្ទាប់មកគឺនេះខ្ញុំដាក់រំដេងនេះគឺយើងត្រូវតែបុកឲ្យល្អិតយកមកច្របល់ជាមួយនឹងត្រីដូចគ្នានិងចុងក្រោយគឺដាក់អង្ករលីងតែម្ដងអង្ករលីងរំដេងនេះបងប្អូនអាចច្របល់រហូតទាល់តែចូលសព្វសាច់គ្នាជាមួយនឹងសាច់ត្រីដូចគ្នាដែររូបមន្តនៃការធ្វើផ្អកត្រីកញ្ចុះដែលនេះខ្ញុំយកមកចែកជូនបងប្អូននៅពេលនេះនៅពេលដែលផ្អករបស់យើងជូរទៅហើយយកទៅចំហុយគឺមានរសជាតិឆ្ងាញ់ល្មមតែម្ដងមិនប្រៃខ្លាំងនោះទេហើយពេលដែលបងប្អូនយកទៅចំហុយមិនបាច់បន្ថែមគ្រឿងរសជាតិបន្ថែមទៀតនោះទេក្រោយពេលដែលបានប្រឡាក់ត្រីជាមួយនឹងគ្រឿងទាំងអស់នឹងរួចហើយគឺយើងចាប់ផ្ដើមយកត្រីនឹងដាក់ញាត់ចូលនៅក្នុងក្រឡកែវមួយដែលស្អាតពេលដែលញាត់ត្រីចូលនៅក្នុងក្រឡគឺយើងត្រូវតែសង្កត់ត្រីនឹងឲ្យណែនទៅខាងក្រោមបាតក្រឡហើយប្រកាសថាត្រីរបស់យើងគឺត្រូវតែណែនល្អការដែលញាត់ត្រីនៅក្នុងក្រឡឲ្យណែននឹងគឺដើម្បីនៅពេលដែលផ្អករបស់យើងជូរទៅយើងលើកផ្អកយើងបាផ្អកចេញមកគឺសាច់ផ្អករបស់យើងរឹងបានល្អចាផ្អកត្រីរបស់នាងខ្ញុំញាត់ទៅចូលនៅក្នុងក្រឡនោះចិត្តពេញប៉ុន្តែវាអត់ពេញទេរៀងស្ទើរបន្តិចដែរមុននឹងដាក់ខ្ទាស់ឈើគឺយើងយកថង់ផ្លាស្ទិកមួយមកដើម្បីទ្រាប់វាហើយចាំយើងយកឈើមកខ្ទាស់ការធ្វើផ្អកធ្វើប្រហុកហ្នឹងគឺយើងត្រូវតែធ្វើឲ្យស្អាតជាពិសេសយើងធ្វើញ៉ាំខ្លួនឯងយើងធ្វើលក់ក៏ដូចគ្នាដែរបងប្អូនយើងត្រូវតែរក្សាអនាម័យឲ្យស្អាតទៅនៅពេលដែលខ្ទាស់ក្រឡរួចហើយយើងត្រូវតែជូតសម្អាតក្រឡរបស់យើងទាំងជុំវិញទាំងក្រៅទាំងក្នុងហ្នឹងឲ្យស្អាតនេះខ្ញុំបានបិទថង់ផ្លាស្ទិកមួយជាន់ទៀតដើម្បីឲ្យប្រកាសថាកុំឲ្យមានរុយឬក៏សត្វដែលយើងយកផ្អករបស់យើងទុកនៅក្នុងផ្ទះបាយគីឡូជៀសវាងមានរុយឬក៏កូនសត្វល្អិតផ្សេងនោះវាអាចមកពងញាស់នៅក្នុងក្រឡផ្អករបស់យើង ច
ចំពោះផ្អកត្រីកញ្ចុះនេះគឺនាងខ្ញុំទុកតែរយៈពេល5ថ្ងៃទេគឺផ្អករបស់នាងខ្ញុំហ្នឹងជូរបានល្អសូមបងប្អូនមើលនាងខ្ញុំបើកក្រឡផ្អកជូនបងប្អូនមើលទាំងអស់គ្នាចាដោយសារថង់ផ្លាស្ទិកនេះរាងស្ដើងនៅពេលដែលនាងខ្ញុំមួលគម្របទៅគឺវាដាច់ផ្នែកខាងលើនេះផ្អករបស់នាងខ្ញុំបានជួយបងប្អូននៅពេលដែលនាងខ្ញុំបើកគម្របក្រឡចេញមកគឺមានធុំក្លិនជូរហើយឈ្ងុយចេញពីអង្ករលីងនិងរំដេងដែលយើងបានប្រឡាក់ជាមួយនឹងត្រីនឹងចាំមើលនាងខ្ញុំបើកកាយឲ្យអស់ជូនបងប្អូនមើលហើយលើកត្រីឲ្យបងប្អូនត្រីហ្នឹងនៅពេលដែលនាងខ្ញុំច្របាច់ទៅគឺសាច់ត្រីផ្អកហ្នឹងរឹងល្អមែនតែននាងខ្ញុំព្យាយាមចេញវីដេអូណាដែលតាក់ទងទៅនឹងម្ហូបអាហារដែលយើងកែច្នៃអាចរក្សាទុកបានញ៉ាំរៀងយូរបន្តិចខណៈពេលដែលនៅពេលនេះប្រទេសកម្ពុជាយើងបានផ្ទុះនៅជំងឺ Covid ខ្លាំងហើយជៀសវាងការកាត់បន្ថយចេញមកក្រៅផ្ទះបងប្អូនអាចស្វែងរកវីដេអូរបស់នាងខ្ញុំបន្ថែមអំពីការធ្វើម្ហូបអាហារផ្អាប់ផ្អកជាដើមនៅក្នុង channel របស់នាងខ្ញុំដែលមានវីដេអូជាច្រើនផ្អកត្រីកញ្ចុះរបស់នាងខ្ញុំបានជូរល្អមែនតើបងប្អូនមើលទំនងទេបងប្អូនអាចកែច្នៃមិនថាតែជាត្រីកញ្ចុះយើងអាចប្រើជាត្រីអណ្ដែងត្រីឆ្លាំងអីក៏បានដែរឲ្យតែយើងមានត្រីទៅយើងអាចយកមកធ្វើក៏បានដែរផ្អកត្រីកញ្ចុះនេះនៅពេលដែលបងប្អូនធ្វើជូរហើយត្រូវការទទួលទានយកទៅចំហុយសូមបងប្អូនកុំលាងជំរះទឹកដើម្បីឲ្យជ្រះអង្ករលីងចេញយើងលើកដាក់ទាំងអស់ចំហុយតែម្ដងទៅគឺមានរសជាតិឈ្ងុយឆ្ងាញ់មែនតែនចំពោះឯរសជាតិផ្អកនេះខ្ញុំសូមធានាថាគឺរសជាតិឆ្ងាញ់បងប្អូនមិនបាច់បន្ថែមស្ករឬក៏ម្សៅស៊ុបបន្ថែមទៀតទេពីព្រោះនៅពេលដែលយើងធ្វើផ្អកប្រឡាក់ត្រីហ្នឹងគឺយើងបានដាក់រួចរាល់ហើយបងប្អូនអាចបន្ថែមម្ទេសខ្ទឹមឬក៏ស្លឹកខ្ទឹមទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូននៅពេលដែលចំហុយផ្អកហ្នឹងនាងខ្ញុំនឹង copy link ដាក់ចូលទៅក្នុង description box ដើម្បីឲ្យបងប្អូនងាយស្រួលរកមើលតាក់ទងទៅនឹងការកែច្នៃម្ហូបអាហារដូចជារបស់ផ្អាប់ជ្រក់ពងទាប្រៃសាច់គោសាច់ងៀតឬក៏ត្រីប្រឡាក់អីជាដើមចូលទៅក្នុង description box បងប្អូនអាចស្វែងរកបន្ថែមទៀតបានសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់អំពីការធ្វើផ្អកត្រីកញ្ចុះជូនបងប្អូននៅពេលនេះចំពោះបងប្អូនថ្មីដែលបានចូលមកវីដេអូរបស់នាងខ្ញុំហើយក៏ប៉ុន្តែមិនធ្លាប់បានចុច Subscribe នៅឡើយសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់នាងខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពនិងសុខភាពល្អគ្រប់គ្នានៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា